លើទស្សនាការប្រកួតតាំងទី1រ៉នវ៉ាន់បាទកម្ពុជាកាន់មេឃហងភៀវបាទក្រហមឡាវបាទយកហេតុមួយបាទការប្រកួតនេះគឺជាការប្រកួតមិត្តភាពបាទនៅក្នុងកម្មវិធីបាទភូមិនគរបាលឡាវបាទដើរចូលបាទធាក់ចេញពីយកហេតុមេឃហងមួយមេហងបាទទាត់ជើងស្ដាំមួយពីមេហងអូយក្រោមមួយធ្ងន់លុកឆ្វេងលុកស្ដាំទៅមួយទៀតបាទសងឆ្វេងមកវិញពីយុគភេទឆ្វេងមួយទៀតពីយុគភេទបាទមេហងងួកមកថាអូយបាទចូលពេញទឹកយកពេកឯកុំញ៉ាំបាទមកជើងស្ដាំពីមេហងបាទសងឆ្វេងមកវិញពីយុគភេទបាទមួយអូយបាទទាត់គូដែរពីយុគភេទបាទគេថតពីមេហងเอาเลยก่อนเป็นมวยสุกยังមួយตอนแล้วเมื่อนี้มวย តាបាក់លេងឆ្វេងមួយបាក់ដាល់ពោះទឹកមួយទៀតពីមេហងបាទចាក់ជើងជាប់បាទក្លៀសមកវិញបាទពីយកធាក់ចេញពីយុគភេទគាត់ឆ្វេងមួយគេគាត់ទាត់ជើងក្រោមមួយពីមេហងចូលបាច់កងពីយុគភេទទាស់ជាប់ទាស់ដួលចាប់พลิกลงไปមេហងกัมพูชาก่อนลุ้นเต็มที่ลุ้นជើងឆ្វេងពីយុគភេទในสนามว่าฟอกបាទទាស់មួយបាច់កងពីមេហងใส่สนามកងពីយុគភេទដួលแต่ละคนก็แทงกองเป็นทีเป็นดอกลงចូលពីមេហងก่อนยังคือเก่ายังเหมือนเดิมមេហงแต่โหสนามโหเอาให้อันที่เก็บเป็นอันที่ดีបាទតើធ្វើអីទេបាច់គុំក្រោយបាទព្រមរងដួលก็ยังตั้งใจចូលយ៉ាងណាចាប់បាយก็ពីមួយដើរចូលពីមេហងញាក់តាមច្បាប់លេងบ่ได้นี้បាទបដៃឆ្វេងមេហងគុំទៅមួយទៀតបាទគុំមេហងបាទគាត់ខាងឡើងไปเร็วมากចាលោកយ៉ាងណាចាប់បាយว่าบ่สักเกินออกมาอยู่กลางนี่พี่មួយមកជើងឆ្វេងលុកឆ្វេងទៅមួយមេហងកែកគាត់ទៅមួយទៀតซ้ายเอาไปគុំមេហងไปนะกายเป็นหงเป็นมวยตื้อเป็นมวยไฟដើរចូលមេហងញាក់មួយគេផុតមេហងដើរចូលមេហងដើរចូលបាទមកជើងឆ្វេងពីយុគភេទជាយំតាមពីមេហងលុកឆ្វេងមួយទៀតស្ដាំឆ្វេងស្ដាំអីយ៉ាមកបត់ដៃឆ្វេងទៅមួយទៀតពីមេហងបាទជង្គង់មកវិញពីយុគភេទជង្គង់ទៅស្ដាំបាទពីមេហងជុំកាន់តែយូរខ្លួនឡៃរសជាតិស្រទន់និងស្រស់បំផុតបាទទស្សនការប្រកួតស្វាគមន៍នេះទី2មកជើងទៅវិញទៅមកបាទគាត់ជើងក្រោមមិនមែនពីកាន់មេហងដួលយុគភេទកាន់មេហងជាយាមដើរចូលកាន់មេហងជាយាមខោម្ដាយស្ដាំគាត់សងមកវិញពីយុគភេទអូយបាទមកជើងបាញ់វិញនេះចំបាទយាមបង្កែកមកជង្គង់បាទជង្គង់ដល់ជង្គង់មកនេះជាយាមបាទផ្ទាស់ជើងក្រោមដើម្បីឲ្យដួលបាទកម្ពុជាយើងឃើញថាកីឡាកររបស់យើងពីររូបហើយបាទកម្ពុជារៀនស្ទើរជាងគេបាទមកណាស់មែនឥឡូវនេះបន្តដល់ចូលពីកាន់មេហងអូយបាទលើកជើងមកធ្វើមិនได้អូយផុតក្បាលគេទាត់ពីកាន់មេហងទុកជង្គង់ទៅជង្គង់មកបាទถ้าเป็นบุญพ่อแม่หรือเป็นញ៉ាកន្លងបំបីបាទកីឡាកររូបនេះមានគាត់ល្អមានឡាវយុគភេទខ្ញុំដាក់ចូលពីកាន់មេហងគាត់មកជួយឆ្វេងពីយុគភេទនៅតែដើរចូលសម្រាប់មេហងអត់បញ្ញាគេមកចូលស្នាមแข่งซ้ายของยกซ้ายគាត់ឆ្វេងសងទៅវិញសងស្ដាំទៅវិញឆ្វេងស្ដាំសងទៅសងមកបាទរវាងយុគភេទនិងកាន់មេហងខ្ញុំដើរចូលមេហងแต่ว่าเจ้าตัวนั้นยกเพชรមេហងម្លាយឆ្វេងសងជង្គង់ទៅជង្គង់មកកាន់មានហងក៏เข้ายกเพชรបាទញ៉ាដាក់ចំបែកជាយាមដើរចូលបាទយុគភេទអត់ចង់ឲ្យមេហងនៅគៀកទេបាទលូកម្ដាយស្ដាំเข้าไปអូខេខ្ញុំវិញแต่ตีบ่ได้ถนัดเพชรพุ่งเอาไว้ញ៉ាដាក់ចំបែក
ก่อนจะเข้าไปยกเป็นตรงนี้แค่นาของยกเป็น បាទឡើយនេះព្យាយាមដាក់ចូលពីកាន់មិញហុងសម្លឹងរកកន្លែងណាបាត់ទំនងបាទដើម្បីផ្ដាច់ แข่งใส่แข่งนา មិញហុងគាត់ជើងក្រោមមិញហុងពុះទឹកឆ្វេងស្ដាំបាទព្យាយាមដាល់ពុះទឹកស្លាប់មិញហុងទាត់សងទៅមកឆ្វេងបាទពីយុភេទ ยังบ่ทันเปิดไปครับ មិញហុងបាទជ្រុំបុកកែងបាទថែមមកជង្គង់បាទព្យាយាមដាក់ចូល20វិនាទីចុងក្រោយសម្រាប់ទឹកពីរ ออกไปกวง ពីកាន់មិញហុង ตีลูกไปกด បាទឥឡូវនេះព្យាយាមបាទមកឲ្យឆ្វេងស្ដាំបុកកែងបន្តទៀតពីកាន់មិញហុងបាទ เป็นเขามัดเขาเขา ឆ្វេងស្ដាំហើយបាទលុក បាទគាត់ឆ្វេងពីមីដាចូលចាប់អោបពីមីហុងជង្គង់ទៅជង្គង់មកបាទផ្ទុំនឹងខ្សែវៀនបាទដួលបាទមីហុងទឹកទី3បាទទឹកដាច់រត់បាទគាត់ឆ្វេងបាទទៅស្ដាប់ខ្វះមួយដួល กลับมายกที่3ยกเป็นก็คือทั้งกันเป็น មី ทุก ហុងបាទដាចូល ปรับลงไป2ขั้น2เข้าติดต่อกัน យកភេទបកៃមួយពីមីហុងជង្គង់ទៅជង្គង់មកឆ្វេងស្ដាំ បាទលោកយ៉ាងណាចាប់ไป ซอยไปเรื่อยๆยกที่3ยกสุดท้ายยกเผ็ด មីហុង ยกเผ็ดเอาแล้วเนาะ ឆ្វេងបាទសងស្ដាំមកវិញពីមីហុង ได้มา2แกมติด បាទ กัน គាត់ជប់គ្នាមួយ ยกเผ็ดออกเรื่อยๆเสียกับบ้านหาทุกยกเผ็ด បាទមកជួយឆ្វេងពីយកភេទសងស្ដាំមកវិញពីមីហុង ใส่สนะอีสาเทพ គាត់ឆ្វេងទៅយកភេទសងស្ដាំមួយទៀតមកឆ្វេងទៅពីមីហុងជង្គង់ពីយកភេទជង្គង់ពីយកភេទជង្គង់មីហុងជង្គង់មីហុង ใส่สนะอีสาเทพเวลาบริษัทใส่สนะ2การ គាត់ เสีย គាត់ឆ្វេងមួយកិច្ចផុតពីមីហុង แกงใส่เข้าไปข้าง បាទគាត់ស្ដាំមកវិញលោកស្ដាំទៅមួយទៀតមីហុងជង្គង់មីហុងជង្គង់មីហុង ตีเขาสั้นๆตีเขาสวยหน่อยยกเป็นกตียกเป็นกติสวน អូយមីហុងអាចចូល ดูนี่ បាទជង្គង់មីហុងបាទជង្គង់មីហុងជង្គង់មីហុង บ่แน่บ่นอนอีกแล้วบ่แน่บ่นอนอีกแล้วพี่น้อง ដាចូលពីមីហុងបាទឆ្វេងពីយកភេទឆ្វេងពីយកភេទមីហុងដាចូលជង្គង់មីហុងជង្គង់មីហុង ซอยไปกันยกเป็ด បាទចុងទឹកទី3ដាចូលមីហុងមីហុងជួយមីហុងបាទជង្គង់មីហុងកាច់7មីហុង เอาสถานการณ์ที่ បាទលោកយ៉ាងណាចាប់ ใก ไป ล้เคียงกันเอาแข่งใกล้เคียงกันดูที่คะแนนและตอนนี้บ่แน่บ่นอนบ่แน่บ่น ដា อ ចូលឆ្វេងមីហុងលោកឆ្វេងមួយមេមីហុងជង្គង់មីហុងកាច់ទាស់ដួលបាទជង្គង់ហោមីហុងបាទចាប់ទាស់អត់ដួលទេសងមកវិញមីហុងបាទទាស់ពីមីហុងកាច់ដួលបាទអូย เอาเป็นของทางด้านยกเพชรที่ถึงหลังจากที่ยืนมาหลายเดือนแล้วกันไม่ถูกยกสุดท้าย ដាចូលពីមីហុងចុងទឹកទី3បដៃស្ដាំមីហុងបាទជង្គង់មីហុងបាទឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទចប់ទឹកទី3 ការបង្គោលខៀវឬបង្គោលក្រហមបាទអបអសាទរកាន់មិញហុងទទួលបាន